នៅក្នុងវីដេអូទី5នេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់អ៊ីនធឺណិតនិងការប្រើប្រាស់លើ Google Chrome អញ្ចឹងដើម្បីបើកអ៊ីនធឺណិតបានយើងត្រូវវាមាន2វាមាន Wi-Fi ខ្សែអុបទិកឬក៏មួយយ៉ាងទៀតយើងប្រើ Wi-Fi ចេញពីទូរស័ព្ទមកអញ្ចឹងនៅក្នុងនេះគឺខ្ញុំប្រើ Wi-Fi ពីទូរស័ព្ទអញ្ចឹងខ្ញុំបើក Wi-Fi ពីទូរស័ព្ទមក wireless វាតបមកខ្ញុំចូលទៅក្នុង Wi-Fi នេះមក select បើកបន្តមកទៀតនេះ Wi-Fi ខ្ញុំឈ្មោះបែបនេះហើយខ្ញុំ connect វាចូលអញ្ចឹងមុននឹង connect បងប្អូនឃើញនេះកន្លែងនេះ connect automatically នេះអញ្ចឹងបើសិនជាកន្លែងនេះយើងបើក select វានៅពេលដែលយើងដាក់លេខកូដទៅយើងបើកវាសារក្រោយទៀតយើងគ្រាន់តែបើក Wi-Fi ទូរស័ព្ទមកហើយយើងបើក Wi-Fi កុំព្យូទ័រវានឹងស្គាល់ automatic តែបើសិនយើងដោះ select វាចេញតតែយើងភ្ជាប់ម្ដងទៀតបើក Wi-Fi ទូរស័ព្ទមកហើយបើក Wi-Fi កុំព្យូទ័រយើងចេះភ្ជាប់វាអញ្ចឹងខ្ញុំខ្ជិលដោះណាដាក់អញ្ចឹងទៅតមកខ្ញុំវាយលេខកូដ Wi-Fi ខ្ញុំចូលអញ្ចឹងបន្ទាប់ពីដាក់មកគឺវាដើរនេះចេញបែបនេះរួចមកទៀតចូលមកក្នុង Google ចូលមកនេះមកនៅក្នុងនេះគឺជំហានដំបូងគឺខ្ញុំបរៀនអ្នកទាំងអស់គ្នាអំពីការ download រូបភាពអញ្ចឹង download រូបភាពបែបម៉េចគឺយើង search វាមកអញ្ចឹងខ្ញុំចង់ download រូបភាពជាផ្ទៃ background មួយសម្រាប់ដាក់តាំងអញ្ចឹងខ្ញុំវាយ background ទៅវាយ background ទៅនេះខ្ញុំធ្លាប់បាន search ទេ background wallpaper អញ្ចឹងបើអ្នកទាំងអស់គ្នាអត់ទាន់ search ទេ search រកវាទៅឬក៏រកអីផ្សេងក៏រកទៅតោះមកខ្ញុំរកទំហំវាបែបនេះហើយខ្ញុំចុចលើ merge ចាមើលទៅនេះតំណងដែរធំជ្រុលរូបបែបនេះចឹងទូចពេកនេះត្រូវចឹងខ្ញុំយករូបនេះចុច mouse menu ដាក់វាបែបហ្នឹងមកតោះមកចុចលើ mouse menu ហើយយកពាក្យថា save image នេះមកតោះមកវាឲ្យយើងដាក់ទីតាំងអញ្ចឹងខ្ញុំដាក់លើ desktop ហើយចុចលើ save វា download មួយ clip ពេញរូបភាពទូចទេចឹងឧទាហរណ៍ថាខ្ញុំចង់តាំងវាអញ្ចឹង select លើវាមួយចុច mouse menu ហើយយក set as desktop background មកមេរៀនមុនក៏ខ្ញុំបានបញ្យល់ដែរអំពីការដាក់រូបភាពហើយនឹង down រូបភាពទាញរូបភាពចេញពី Google ឬក៏ដាក់រូបភាពចេញពីណាពីណីអីចឹងមាននៅក្នុងនោះនេះតទៅពេលយើងដាក់ចឹងបានហើយសាបពេញអេក្រង់ដោយសារតែអេក្រង់របស់ខ្ញុំហ្នឹងគឺវាមានទំហំ1820គុណនឹង18អញ្ចឹងបើយកលើសពីហ្នឹងដាក់ទៅវាអត់ឲ្យទេហើយទូចពេកក៏វាអត់ច្បាស់ដែរវាឲ្យតែវាអត់ច្បាស់វារីកចឹងណាអញ្ចឹងមកជំហានបន្ទាប់ទៀតខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាយល់អំពីការទាញយក website យកមកដាក់លើ desktop ឧទាហរណ៍ថា YouTube ចាអញ្ចឹងយើងបើក YouTube មកបន្តមកទៀតអ្នកទាំងអស់គ្នាចុចលើ Create 3ហើយអូសចុះមកក្រោមរកពាក្យបែបនេះហើយចុចលើ Create Shortcut ចុចលើ Create មកដល់ហើយនេះបានហើយចុចខ្វែងវាអញ្ចឹងចុចតែនេះចេញឃើញនេះអញ្ចឹងយើងបាន shortcut មួយ
Chẳngបន្ទាប់ពីយើងបានហើយយើងចុចលើវាពីរដងមកវាដំណើរការ YouTube ឲ្យយើងដូចគ្នាអញ្ចឹងយើង save website ផ្សេងៗក៏ដូចគ្នាអញ្ចឹងដែរគ្រាន់តែយើង search website ណាដែលយើងចង់ add វាទៅយើងឆ្លាញ់ website ណាយើង add website ហ្នឹងចូលមកហើយ enter ទៅវាដំណើរការ website ហ្នឹងហើយចូលមកកន្លែង track 3ហើយយើងចាប់ដើម save វាចូលទៅលើឬក៏យើងបង្កើតវាទៅលើ desktop កន្លែង desktop របស់យើងមកអញ្ចឹងចូលមកជំហានមួយទៀតគឺស្វែងយល់អំពីរបៀបដាក់ដូចខ្ញុំចេះ add website នៅលើបារអញ្ចឹងដើម្បី add ចឹងបានយើងចូល website ណាមួយដែលយើងពេញចិត្តមកចឹងឧទាហរណ៍ថាខ្ញុំចង់ sell channel របស់ខ្ញុំសោះចំណុចសារក្រោយទៀតខ្ញុំមិនបាច់ចាំ search channel ទេគ្រាន់តែចុចវាគឺចូលតែម្ដងចឹងដើម្បីធ្វើចឹងបានគ្រាន់តែចុចចូល channel ហើយចុចលើសញ្ញាផ្កាយនេះដោយសារតែខ្ញុំបាន add ទៅផ្កាយនេះវាជាប់បែបហ្នឹងនេះចុចលើផ្កាយហ្នឹងហើយចុចលើកន្លែង folder នេះបន្តិចមកអញ្ចឹងនៅក្នុង folder នេះវាមានយើង save វាដាក់នៅខាងក្រៅបែបដូចខ្ញុំចេះហើយនឹង save វាបែបនៅក្នុង folder បែបនេះអញ្ចឹងវាមានពីរកលៈនេះអញ្ចឹងខ្ញុំ save ដាក់នៅខាងក្រៅអញ្ចឹងដោយសារតែខាងក្រៅនេះខ្ញុំដាក់ទៅពេញវាហៀមកខាងក្រៅនេះអញ្ចឹងដល់ពេលដែលដនវាទៅខ្ញុំចូលមកខាងក្នុងនេះបានឃើញនេះ website channel របស់ខ្ញុំអញ្ចឹងសារក្រោយទៀតខ្ញុំមិនបាច់ចាំ search ទេគ្រាន់តែចុចចូល Google មកចុចលើកន្លែងនេះក៏បានចូលមកក្នុងនេះចុចវាក៏បានដែរអញ្ចឹងងាយស្រួលអញ្ចឹងហើយមួយទៀតមើល history នៅពេលដែលយើងប្រើវាម្សិលមិញហើយថ្ងៃស្អែកយើងបើកវាម្ដងទៀតយើងចង់ចូលមើលពីអ្វីដែលយើងបានប្រើប្រាស់ពីម្សិលមិញឬក៏យើងមើលពី Google របស់អ្នកដទៃថាម្សិលមិញហ្នឹងគេចុចអីខ្លះអញ្ចឹងគ្រាន់តែយើងចុចលើកន្លែង track 3នេះមកយកកន្លែង history ហើយចូលមកកន្លែង history នេះមកអញ្ចឹងគឺយើងបានឃើញអ្វីដែលបានចុចចូលអ្វីដែលបានចុចមើលអញ្ចឹងទៅហើយជំហានមួយទៀតគឺការបដូរ background ពណ៌តាំងរូបភាពនៅលើផ្ទៃនេះហើយនឹងពណ៌នៅខាងលើនេះអញ្ចឹងដើម្បីធ្វើវាបានគ្រាន់តែចុចលើកន្លែង track 3ចឹងតែមកហើយចូលមកក្នុង help នេះសញ្ញាសួរនេះហើយយក about Google នេះអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានចូលកន្លែងហ្នឹងទេប្រកាសជាវា check update ហើយអញ្ចឹងវាដើរ update ពេញហើយយើងចុចលើសញ្ញាបូកនេះមួយមកយើងប្រកាសឃើញកន្លែងខ្មៅដៃនេះអញ្ចឹង select លើវាមកចេញបែបនេះអញ្ចឹងនៅខាងក្រោមនេះគឺនិយាយអំពីពណ៌អញ្ចឹងយើងឆ្លាញ់ពណ៌មួយណាយើង select លើពណ៌ហ្នឹងមកចូលថាពណ៌បែបនេះចឹងវាមើលទៅភ្លឺអញ្ចឹង select លើវាមួយគឺយើងជាប់ហើយនៅផ្នែកនេះវាមាន dark ហើយនឹង light អញ្ចឹងបើសិនយើងចង់ភ្លឺខ្លាំងយើងចុចលើវាមកបើកភ្លឺខ្លាំងឬក៏យើងគាត់ថាអត់កើតទេវាចាំងផ្នែកយើងអាចចុចលើនេះវិញបាននៅខាងលើនេះ change term នេះយើងអាចបដូររូបបាននេះរូបដែលគេបានដាក់ឲ្យយើងប្រើប្រាស់អញ្ចឹងបើយើងឆ្លាញ់រូបណាយើង select លើទេសភាពបែបហ្នឹងមកអញ្ចឹងមានទេសភាពច្រើនតម្រង់ច្រើនអត់ថាឆ្លាញ់បែបសមុទ្រចុចលើវាមកនេះបែបសមុទ្រវាមានច្រើនអញ្ចឹងយើង select លើវាមួយមកគឺវាបញ្ចេញឲ្យអញ្ចឹងបើសិនជាយើង select លើកន្លែង refresh នេះមកបើកកន្លែងនេះគឺនៅពេលដែលយើងចូលប្រើគឺវាបដូររូបភាពឲ្យយើងវានៅសាមដែររូបតែមួយអញ្ចឹងណាយើងចុចបើកវាទៅគឺវាបដូរឲ្យមានរូបច្រើនអញ្ចឹងវាចាប់ផ្ដើមពីរូបទី1អញ្ចឹងទៅរហូតដល់អស់រូបហ្នឹងហើយបើសិនជាថាយើងអត់ពេញចិត្តទេយើងចង់ដាក់រូបខ្លួនឯងអញ្ចឹងក៏បានយើងចូលមក
ខាងលើនេះមកនេះខ្លាយ upload នេះចុចលើវាមកអញ្ចឹងរូបរបស់ខ្ញុំដាក់លើ desktop អញ្ចឹងខ្ញុំរក desktop នេះណារូបមួយនេះអញ្ចឹង select លើវាចុច open អញ្ចឹងបានហើយ exact បន្ទាប់មកទៀតការប្រើប្រាស់ចុចសញ្ញាបូកនេះអញ្ចឹងនៅពេលដែលឧទាហរណ៍ខ្ញុំបិទចោលសិននៅពេលដែលយើងចង់ប្រើច្រើន tool ណាចង់ចុចលើ YouTube ផងចង់ចុចលើ YouTube ឬចុចលើ website ផ្សេងដែលយើងអត់ចង់បិទ YouTube ហ្នឹងអញ្ចឹងយើងចុចលើសញ្ញាបូកនេះមកចុចគេ ChatGPT ចុចបើកស្អីទៀតបើកកម្មវិធីអីផ្សេងហ្នឹងទៅអញ្ចឹងគ្រាន់តែយើងចុចលើសញ្ញាបូកនេះយើងបន្ថែមវាទៀតហ្នឹងវាប្រើប្រាស់ឬក៏ការថែមថយដាក់ website ហើយសញ្ញានេះគឺខ្ញុំធ្លាប់បានបញ្យល់ហើយមិនមែនបិទទេសញ្ញាហ្នឹងនៅពេលដែលយើងចុចទៅគ្រាន់តែវាព្រមទៅកន្លែង sidebar ទេនៅពេលដែលយើងចុចវាទៅគឺវាព្រមមកកន្លែង sidebar នេះហើយយើងចុចលើវាវិញមកវាបើកដំណើរការធម្មតា restore download មួយនេះនៅពេលដែលយើងចុចលើវាគឺវាមានទូនាទីសម្រាប់ពង្រីកពង្រួមអញ្ចឹងនៅពេលដែលចុចមួយគឺព្រមចុចមួយទៀតពង្រីកអញ្ចឹងព្រមយើងអាចទាញវាធំតូចអីតាមដែលយើងស្រឡាញ់ឬក៏ត្រូវការហើយចុងក្រោយខ្វែងឬក៏ close ចុចវាទៅគឺបិទអាហ្នឹងចឹងនៅក្នុងការប្រើប្រាស់ទៅលើ Google ជំហានដំបូងនេះគឺមានតែប៉ុណ្្នឹងទេងាយស្រួលប៉ុន្តែយើងអាច save រូបភាព download រូបភាពដើម្បីយកមកដាក់តាំងឬក៏យកមកប្រើប្រាស់ទៅលើកម្មវិធីអីផ្សេងៗបានហើយចឹងនៅក្នុងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសូមអរគុណ